ក្រសួងព្រះបរមរាជវាំងនាព្រឹកថ្ងៃទី27កក្កដា2015នេះបានចេញសេចក្តីប្រកាសព័ត៌មានមួយដោយច្រានចោលទាំងស្រុងចំពោះប្រព័ន្ធផ្សព្វផ្សាយនានាដែលថាព្រះមហាក្សត្រក្រុងក៏ហៅមេដឹកនាំគណបកទាំង3មកពិភាក្សារឿងព្រំដែនបើយោងតាមសេចក្តីប្រកាសព័ត៌មាននោះបានឲ្យដឹងថានៅថ្ងៃទីឲ្យដឹងថានៅថ្ងៃទី27កក្កដា2015នេះសារព័ត៌មានភ្នំពេញប៉ុស្តិ៍និងសារព័ត៌មាននានាបានចេញផ្សាយថាសម្តេចព្រះក្រមព្រះនរោត្តមរណរដ្ឋមានបន្ទូលថាព្រះមហាក្សត្រក្រុងនឹងកោះហៅមេដឹកនាំគណបកនយោបាយធំធំទាំង3មកប្រជុំពិភាក្សារឿងបញ្ហាព្រំដែនចំពោះអត្ថបទព័ត៌មានខាងលើនេះក្រសួងព្រះបរមរាជវាំងសូមប្រកាសជាព័ត៌មានជូនទៅសាធារណជនឱ្យបានជ្រាបថាព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គពុំមានព្រះរាជតម្រេះឬមានផែនការក៏ហៅមេដឹកនាំគណបកធំធំទាំង3មកពិភាក្សារឿងព្រំដែនឡើយបើមានកិច្ចពិភាក្សាអំពីបញ្ហាសំខាន់សំខាន់ទាក់ទងទៅនឹងប្រទេសជាតិនោះគឺព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់បំផុតព្រះអង្គនឹងពិគ្រោះយោបល់ជាមួយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងនាមថ្នាក់ដឹកនាំកំពូលនៃស្ថាប័ននីតិប្រតិបត្តិហើយព្រះអង្គក៏មិនមានទម្លាប់ពិភាក្សាពិគ្រោះជាមួយនឹងគណៈបកនយោបាយឡើយជាមួយគ្នាក្រសួងព្រះបរមរាជវាំងបានធ្វើការបដិសេធនឹងទាត់ចោលទាំងស្រុងនូវព័ត៌មានអាក្រក់ប្រជាការពិតដោយដែលមានការចុះផ្សាយនៅក្នុងសារព័ត៌មានភ្នំពេញប៉ុស្តិ៍និងសារព័ត៌មាននានាខាងលើនេះ